ាទព្រះវិហារមានទីតាំងស្ថិតនៅក្នុងភូមិស្វាយជ្រុំឃុំកន្ទួតស្រុកចំខ្សាននៅលើក្នុងភ្នំដងរែកប្រាសាទព្រះវិហារមានចម្ងាយ405គីឡូម៉ែត្រពីទីក្រុងភ្នំពេញតែបើយើងធ្វើដំណើរចេញពីទីរួមខេត្តព្រះវិហារវិញវាមានចម្ងាយតែ108គីឡូម៉ែត្រតែប៉ុណ្ណោះដោយត្រូវធ្វើដំណើរតាមផ្លូវលេខ211ឆ្ពោះទៅកាន់ស្រុកចំខ្សានតាមការស្រាវជ្រាវពីឯកសារប្រវត្តិសាស្ត្របានឲ្យដឹងថាប្រាសាទព្រះវិហារត្រូវបានស្ថាបនាឡើងចាប់តាំងពីរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1នៅពាក់កណ្តាលទី1នៃសតវត្សទី11និងបន្ទាប់មកគឺនៅក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ពេលនោះហើយដែលប្រាសាទភ្នំព្រះវិហារត្រូវបានស្ថាបនាឲ្យកាន់តែល្អឡើងនៅពាក់កណ្តាលសតវត្សទី12ប្រាសាទព្រះវិហារស្ថិតនៅលើទីខ្ពស់ជាងគេដែលមានកម្ពស់525ម៉ែត្រអគ្គនាយកអាជ្ញាធរជាតិព្រះវិហារឯកឧត្តមគង់ពុទ្ធិកាបានមានប្រសាសន៍ថាប្រាសាទព្រះវិហាររងការខូចខាតដោយសារតែពេលវេលាផងនិងដោយសារសង្គ្រាមផងគួរឲ្យសង្វេគបច្ចុប្បន្នប្រាសាទព្រះវិហារត្រូវបានអភិរក្សនិងអភិវឌ្ឍដោយអាជ្ញាធរជាតិព្រះវិហារដែលបានបង្កើតឡើងកាលពីឆ្នាំ2006ដោយព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រទី1គឺអភិរក្សតំបន់ប្រាសាទព្រះវិហារនិងការអភិវឌ្ឍប្រជាជននៅក្នុងតំបន់ប្រាសាទព្រះវិហារនេះតែម្ដងបាទអញ្ចឹងយើងបង្កើតឡើងនៅឆ្នាំ2006យើងមានបច្ចុប្បន្ននេះយើងមាន6នាយកដ្ឋានដែលយើងនៅក្នុងនោះយើងមាននាយកដ្ឋានរដ្ឋបាលរាជធានីនាយកដ្ឋានជំនាញនោះគឺផ្នែកនគររូបនីយកម្មមានផ្នែករូបនីយឋាននិងបរានជាផ្នែកអភិវឌ្ឍទេសចរផ្នែកបរិស្ថានព្រៃឈើនិងទឹកហើយនឹងមួយទៀតគឺផ្នែកសន្តិសុខអភិរក្សបាទអញ្ចឹងយើងមាន6នាយកដ្ឋានដែលជាជំនាញបង្កើតឡើងដោយរាជរដ្ឋាភិបាលយើងនេះដើម្បីធ្វើការទៅលើបេសកកម្មធំ2ហ្នឹងគឺជំនាញមួយក្រុមគឺផ្ដោតទៅលើការអភិរក្សរមណីយដ្ឋានប្រាសាទព្រះវិហារមួយក្រុមទៀតទៅលើការអភិវឌ្ឍចូលរួមក្នុងការអភិវឌ្ឍវិស័យប្រជាជននៅក្នុងតំបន់នេះបាទហើយក្នុងបេសកកម្មយើងចាប់ពី2006រហូតមកដល់2017នេះក្នុងរយៈពេល10ឆ្នាំនេះគឺយើងបានសមិទ្ធផលធំៗច្រើនភាក់ស្ដែងដោយលោកពូបានអញ្ជើញឡើងលើប្រាសាទហើយយើងឃើញថានៅលើប្រាសាទយើងមានកន្លែងខ្លះយើងដាក់ឈើទុលត្រកន្លែងខ្លះយើងធ្វើចដាលបន្ថែមដើម្បីសម្រួលទៅដល់ទេសចរហើយនឹងជួយទុលត្រប្រាសាទនេះជាបេសកកម្មក្នុងការអភិរក្សប្រាសាទព្រះវិហារយើងបាទហើយយើងឃើញការអភិវឌ្ឍគឺពូប្រហែលជាបានឃើញការស្ដារបារាយទាំងសងខាងទាំងបារាយខាងលិចនិងបារាយខាងកើតនៅជើងភ្នំប្រាសាទព្រះវិហារហ្នឹងហើយការសាងសង់ជណ្ដើរឈើគីឡើងទៅលើប្រាសាទហ្នឹងគឺជាការអភិវឌ្ឍហើយបន្តិចទៀតនេះគឺលោកពូអញ្ជើញចូលទៅលើភូមិធម្មជាតិសម្ដេចដេជោដែលកសាងឡើងដោយសម្ដេចដេជោនេះគឺបានឃើញសមិទ្ធផលមួយចំនួនទៀតរបស់រាជរដ្ឋាភិបាលដែលខិតខំប្រឹងប្រែងក្នុងការរៀបចំតំបន់នេះឲ្យទៅជាតំបន់រៀបរយដើម្បីស័ក្តិសមជាតំបន់បេតិកភណ្ឌពិភពលោករបស់ជាតិយើងផងរបស់ពិភពលោកទាំងមូលផងបាទអញ្ចឹងនៅក្នុងកិច្ចការនេះបន្ទាប់ពីយើងធ្វើរហូតមកដល់ឆ្នាំ2006នេះគឺឆ្នាំ2006រាជរដ្ឋាភិបាលបានបន្ថែមនៅបេសកកម្មឲ្យអាជ្ញាធរជាតិព្រះវិហារមួយទៀតគឺទទួលបន្ទុកក្រមប្រាសាទកោះកេបាទក្រមប្រាសាទកោះកេនេះបច្ចុប្បន្នមានជាង50ប្រាសាទដែលយើងកំពុងតែគ្រប់គ្រងចាប់ពីឆ្នាំ2006ខែ16ខែមេសាមកបាទក្នុងរយៈពេលជាង1ឆ្នាំនេះយើងបានសហការជិតស្និទ្ធជាមួយនឹងអាជ្ញាធរជាតិអប្សរាក្នុងការរៀបចំគ្រប់គ្រងចាត់ចែងតំបន់នោះហើយចាប់ដើមពីឆ្នាំ2017នេះទៅគឺអាជ្ញាធរជាតិព្រះវិហារទទួលផ្ដាច់មុខក្នុងការអភិរក្សនិងអភិវឌ្ឍនៅក្នុងតំបន់ប្រាសាទកោះកេរនឹងមួយទៀតបាទឯកសារប្រវត្តិសាស្ត្របង្ហាញថាប្រាសាទព្រះវិហារត្រូវបានអាណានិគមនិយមបារាំងប្រគល់ទៅឲ្យប្រទេសថៃគ្រប់គ្រងនៅក្នុងឆ្នាំ1954តែត្រូវទាមទារបានមកវិញក្រោមព្រះរាជកិច្ចដឹកនាំរបស់អតីតព្រះមហាវីរក្សត្រព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962ប្រាសាទព្រះវិហារត្រូវបានសាក្រមតុលាការអន្តរជាតិក្រុងឡាអេសម្រេចឲ្យភាគីកម្ពុជាជាអ្នកឈ្នះក្តីរវាងវិវាទកម្ពុជាថៃលើប្រាសាទព្រះវិហារដោយឆ្លងកាត់ដំណាក់កាលប្រវត្តិសាស្ត្រនិងការលំបាកនានាជាច្រើនទីបំផុតរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលជោគជ័យក្នុងការស្នើសុំដាក់ប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោក
ហើយនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008អង្គការ UNESCO បានសម្រេចដាក់ប្រាសាទព្រះវិហាររបស់ខ្មែរចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក្នុងសម័យប្រជុំលើកទី32នៅក្នុងទីក្រុងកេបិចប្រទេសកាណាដាបន្ទាប់ពីប្រាសាទព្រះវិហាររបស់ខ្មែរក្លាយជាសម្បត្តិរួមរបស់មនុស្សជាតិកេរឈ្មោះរបស់ប្រាសាទរឹតតែល្បីល្បាញសុសសាយទូទាំងសកលលោកប្រធាននាយកដ្ឋានអភិវឌ្ឍន៍ទេសចរលោកហេងសំរិតបានឲ្យដឹងថាជារៀងរាល់ថ្ងៃមានភ្ញៀវទេសចរជាតិនិងអន្តរជាតិច្រើនរយនាក់ហើយក៏មានពេលខ្លះរហូតដល់រាប់ពាន់នាក់បានមកទស្សនារមណីយដ្ឋានបុរាណប្រវត្តិសាស្ត្រមួយនេះទីទូទៅអ្នកដំណើរឬក៏ភ្ញៀវទេសចរដែលគេមកពីខាងពេញឬក៏តំបន់ផ្សេងផ្សេងហ្នឹងគឺបដោចំណត់គោមួយហើយចំណត់គោមួយហើយយើងមកនេះគឺត្រូវការបដូរឡានបដូរឡានមិនថាដូចឃើញស្រាប់បានឡានឡានដែលមានលេខ pick up ហ្នឹងណាគឺមកហ្នឹងគឺដើម្បីគាត់ហ្នឹងមកដូរឡានហើយនឹងយកសំបុត្រសំបុត្រដូចឃើញមានស្រាប់ហើយទីមួយសំបុត្រខ្មែរគឺយើងអត់ត្រូវការបងតម្លៃទេទីពីរគឺសំបុត្របរទេសបរទេសគឺគាត់មកចូលយកហ្នឹងគឺក្នុងម្នាក់គឺយើងយកដល់កន្លែងហើយបន្ទាប់មកគឺគាត់តែយកខាង transport នឹងគឺការដំណើរណាគឺ $3ហ្នឹងយកហើយដោយបង់តម្លៃក្នុង10នាក់គឺ100,000រៀលបើចំពោះភ្ញៀវបរទេសគឺតែ6នាក់ទេបាទហើយឡានយកបានស្រាប់ហើយឡានហ្នឹងគឺសម្រាប់ដឹកឡានទៅលើហើយត្រូវឲ្យភ្ញៀវទាំងអស់ហ្នឹងគួរខាងក្រោយឬខាងក្នុងបាទតែតម្រូវមានពាក់សាច់ក្បាត់ផងដែរដើម្បីជាសម្បត្តិភាពឡានដល់លើហើយលើខាងលើហ្នឹងគឺយើងមានប៉ុស2ដែលធ្វើការត្រួតត្រួតសម្បត្តិភាសាទៀតទី1គឺនៅចោ1ហើយគឺនៅបដាយខាងលិចហ្នឹងហើយនឹងលើភ្នំជួយពួកភ្ញៀវដែលគាត់មកតាមម្នាក់ឯងអញ្ចឹងតែគាត់ប្រើជីឯត្រីគីឡានតែមួយហ្នឹងដែរឬក៏គាត់ជីម៉ូតូអីបានដែរបាទអាហ្នឹងជានិយាយរួមទៅបាទគាត់មកម្នាក់ឯងគាត់យើងមានម៉ូតូរបស់យើងម៉ូតូហ្នឹងគឺក្នុងម្នាក់យើងយក15,000ទៀតបាទអញ្ចឹងគាត់អាចជិះម៉ូតូតែបើភ្ញៀវបរទេសគាត់ជិះម៉ូតូកបាសឬក៏ជិះឡានកបាសដែរបាទហ្នឹងគឺនិយាយមួយយើងអត់មានខិតខំថាគាត់ត្រូវតែជិះឡានទេបាទតែអាចជិះម៉ូតូបានអគ្គនាយកអាជ្ញាធរជាតិព្រះវិហារឯកឧត្តមគង់ពុទ្ធិកាបានឲ្យដឹងដែរថានៅក្នុងការអភិរក្សនិងអភិវឌ្ឍតំបន់ប្រាសាទព្រះវិហារនេះអាជ្ញាធរជាតិព្រះវិហារទទួលបានការគាំទ្រពីសហគមន៍អន្តរជាតិផងដែរនៅក្នុងឆ្នាំ2014នេះគឺរាជរដ្ឋាភិបាលតាមរយៈឯកឧត្តមបុរាណរដ្ឋមន្ត្រីសុខាននិងសម្ដេចតេជោលោកបានជំរុញឲ្យមានការបង្កើតគណៈកម្មការដើម្បីអភិរក្សប្រាសាទព្រះវិហារដូចដែលយើងឃើញគណៈកម្មការនៅអង្គរដែរគឺយើងនៅយើងនេះយើងមានប្រទេសចិននិងប្រទេសឥណ្ឌាជាសហប្រធានក្នុងការដឹកនាំហើយនឹងយើងមានប្រទេសជាសមាជិកចំនួន6ទៀតក្នុងការចូលរួមចំណែកក្នុងការអភិរក្សនិងអភិវឌ្ឍប្រាសាទព្រះវិហារនេះអញ្ចឹងគំនិតការរៀបចំនៅក្នុងតំបន់នេះមិនមែនមានតែរាជរដ្ឋាភិបាលម្នាក់ឯងទេគឺយើងមានអន្តរជាតិចំនួន7ប្រទេសចូលរួមជាមួយយើង8ប្រទេសចូលរួមជាមួយយើងបាទហើយក្នុងកិច្ចការនេះយើងបានប្រជុំ6លើកហើយហើយយើងក្រុងប្រជុំម្ដងទៀតនៅខែ3នេះក្នុងខែ3ថ្ងៃ20ជាងខែ3នេះគឺយើងប្រជុំម្ដងទៀតហើយនៅក្នុងការប្រជុំកន្លងមកនេះគឺយើងបានទទួលនៅការបញ្ញាចិត្តរបស់ប្រទេសជាមិត្តយើងមួយចំនួនគឺដូចជាប្រទេសចិនដែលគាត់ជាសហប្រធានហ្នឹងគាត់ទទួលជួសជុលប្រាសាទព្រះវិហារយើងគាត់យក3គូបរៈគូបរៈទី1ទី2ទី3ហើយប្រទេសឥណ្ឌាដែលគាត់ជាសហប្រធានដែរហ្នឹងគាត់ទទួលជួយគូបរៈទី5ដោយដែលពូបានឃើញហើយបាទអញ្ចឹងអាជ្ញាធរជាតិព្រះវិហារនឹងជំរុញតាមរយៈកិច្ចប្រជុំ ICC នេះឲ្យប្រទេសទាំងអស់ចាប់ដើមធ្វើការងារអភិរក្សនៅលើប្រាសាទព្រះវិហារយើងហើយក្រៅពីការងារអភិរក្សនេះក៏មានប្រទេសមួយចំនួនក៏គេបដិញ្ញាចិត្តជួយក្នុងការកសាងធនធានមនុស្សរបស់អាជ្ញាធរជាតិព្រះវិហារក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍក្នុងភូមិធម្មជាតិសំណាក់ដែលជួបរបស់យើងនេះហើយដោយសារយើងទទួលបាននៅប្រាសាទកោះកេរបន្ថែមទៀតប្រទេសដែលជាមិត្តយើងក៏មានគោលដៅជួយទៅដល់ប្រាសាទកោះកេរផងដែរប្រាសាទព្រះវិហារត្រូវបានប្រជាពលរដ្ឋខ្មែរចាត់ទុកថាជាដួងព្រលឹងជាមោទនភាពរបស់ប្រជាជាតិខ្មែរប
ច្ចុប្បន្នក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលនិងក្រោមការអភិរក្សនិងអភិវឌ្ឍរបស់អាជ្ញាធរជាតិព្រះវិហារទីឋានបុរាណវិទ្យាប្រៀបបាននឹងឋានសួគ៌មនុស្សលោកនេះកំពុងមានការចាប់អារម្មណ៍ពីមនុស្សជាតិទូទាំងពិភពលោក។